ជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel លាបប្លុកកំសាន្តសាជាថ្មីបាទនៅក្នុងថ្ងៃនេះផងដែរខ្ញុំបាទមានចំណេះដឹងមួយចែកជូនអ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងកម្មវិធី Acleda Unity តន់ចិត្តអំពីរបៀបបញ្ចូលទឹកប្រាក់ដោយប្រើកម្មវិធី Acleda Unity តន់ចិត្តដោយអូតូចូលតែម្ដងមិនបាច់ចាំបាច់ចុចលេខប៉ុន្មានខ្ទង់ដើម្បីបញ្ចូលនោះទេគឺឲ្យតែវាយលេខទូរស័ព្ទទៅគឺចូលអូតូតែម្ដងចែកជូនចំពោះបងប្អូនទាំងអស់ដែលគាត់ភាគតិចគាត់មិនទាន់ដឹងសូមមើលទាំងអស់គ្នាដើម្បីដឹងទាំងអស់គ្នាបាទសូមទស្សនាដូចតទៅជាដំបូងឡើយយើងចូលមកកាន់កម្មវិធី Acleda Unity តន់ចិត្តដែលបានភ្ជាប់ហើយបន្ទាប់មកយើងនឹងឃើញនៅចំណុច menu ទាំងអស់នេះចេញមកទម្រង់បែបនេះអ្នកទាំងអស់គ្នាក្រឡេកមើលកន្លែងទី1គឺគេដាក់ថាបងប្រាក់ចំណែកឯទី2នេះគេដាក់ថាបញ្ចូលទឹកប្រាក់ដូច្នេះបញ្ចូលទឹកប្រាក់នេះគឺយើងសម្រាប់បញ្ចូលនៅការទូរស័ព្ទរបស់យើងហ្នឹងអញ្ចឹងយើងចុចពីលើហ្នឹងតែម្ដងបើសិនជាយើងចង់បញ្ចូលអញ្ចឹងយើងធ្វើការចុចហើយបន្ទាប់មកទៀតវានឹងឲ្យយើងវាយនៅ password លេខសម្ងាត់របស់យើងហ្នឹងគឺយើងវាយបញ្ចូលទៅប៉ុន្មានខ្ទង់ហ្នឹង6ខ្ទង់ហ្នឹងសូមបងប្អូនទាំងអស់គ្នាវាយចូលបន្ទាប់មកទៀតវានឹងចូលមកទម្រង់បែបនេះបងប្អូនទាំងអស់គ្នាមើលនៅ menu ទី1គឺជាលេខរបស់យើងលេខសម្គាល់របស់យើងបន្ទាប់មកទៀតមកខាងនេះគឺជាទឹកប្រាក់របស់យើងហើយបើសិនជាបងប្អូនទាំងអស់គ្នាមានគណនីលេខសម្គាល់ផ្សេងទៀតបងប្អូនចុចពីលើហ្នឹងមកហើយបងប្អូនទាំងអស់គ្នានឹងឃើញហើយទី1ប្រាក់រៀលទី2ប្រាក់ដុល្លារបន្ទាប់មកគឺជាប្រាក់ដុល្លារទៀតគឺជា Visa Card ឬក៏ Master Card របស់យើងនឹងឯងអញ្ចឹងខ្ញុំមានលុយនៅក្នុងហ្នឹង 9.26 សេនបន្ទាប់មកទៀត menu ទី2នេះគឺគេតម្រូវឲ្យយើងវាយលេខសម្ងាត់របស់យើងហ្នឹងបញ្ចូលទៅក្នុងហ្នឹងច្រឡំបងប្អូនទាំងអស់គ្នាគឺយើងវាយលេខទូរស័ព្ទរបស់យើងបញ្ចូលនៅក្នុងហ្នឹងដែលបងប្អូនទាំងអស់គ្នាគិតថាចង់បញ្ចូលទៅលេខណាដែរហ្នឹងហើយអ្នកទាំងអស់គ្នាសូមមេត្តាវាយនៅលេខទូរស័ព្ទរបស់យើងហ្នឹងដើម្បីបញ្ចូលលុយដោយតទៅនេះអញ្ចឹងយើងត្រូវការវាយបញ្ចូលលេខរបស់យើងដែលយើងចង់បញ្ចូលទឹកប្រាក់ហ្នឹងបញ្ចូលទៅបន្ទាប់មកទៀតបងប្អូនចុចនៅខាងក្រោមនេះគឺវាដាក់ឲ្យហើយយល់ព្រមបន្ទាប់មកវាដាក់ឲ្យយើងចង់បាន$1 $2 $5 $10 $20 $50 ហើយចឹងទូទៅបងប្អូនទាំងអស់គ្នាប្រកាសជាបញ្ចូលទៅក្នុង$1តែប៉ុណ្ណោះអញ្ចឹងគឺយើងចុចយក$1ហ្នឹងតែម្ដងបើយើងចង់បញ្ចូល$1បងប្អូនចុចយក$1ខាងលើគេហ្នឹងចុចពីលើហ្នឹងតែម្ដងបាទហ្នឹងហើយបន្ទាប់មកទៀតអ្នកទាំងអស់គ្នាមើលនៅ menu ទី4នៅខាងក្រោមរូបបេះដូងនេះគឺយើងសម្រាប់យើង save ទុកបើយើងត្រូវការ save ទុកទៅយើងចុចបើកមកបន្ទាប់មកវាឲ្យវាយឈ្មោះអីចឹងណាបន្ទាប់មកទៀតអ្នកទាំងអស់គ្នាខ្ញុំអត់ត្រូវការទេហើយខ្ញុំចុចថយវិញយើងមើលខាងក្រោមពាក្យថាយល់ព្រមយើងចុចយល់ព្រមតែម្ដងតោះវាឲ្យរងចាំមួយ plate ហើយវានឹងសួរយើងថាតើលេខហ្នឹងមែនអត់យើងវាឲ្យយើងបញ្ជាក់សារជាថ្មីបើសិនជាយើងប្រកាសថាអូលេខហ្នឹងហើយ$1ចូលទៅលេខហ្នឹងហើយច្បាស់ហើយបន្ទាប់មកទៀតយើងជ្រើសរើសយកនៅពាក្យខាងក្រោមហ្នឹងអ្នកទាំងអស់គ្នាមើលទៅឃើញពាក្យថាយល់ព្រមបើអ្នកទាំងអស់គ្នាពិនិត្យច្បាស់ហើយចុចពាក្យថាយល់ព្រមតែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាបន្ទាប់មកទៀតវានឹងធ្វើការឲ្យយើងរងចាំសិនបន្ទាប់មកវានឹងចេញមកទម្រង់បែបនេះមានន័យថាវាជោគជ័យហើយអ្នកទាំងអស់គ្នាហ្នឹងហើយវាជោគជ័យដោយស្វ័យប្រវត្តិហើយបន្ទាប់មកយើងមិនបាច់ទៅណាឆ្ងាយទេយើងចេញមកក្រៅវិញមកដឹងថាវាចូល 100% ហើយអញ្ចឹងវានឹងផ្ញើ message comment មកយើងដោយផ្ទាល់តែម្ដងបាទហ្នឹងហើយលេខណាដែលយើងបញ្ចូលអញ្ចឹងនៅក្នុងទូរស័ព្ទរបស់ខ្ញុំគឺលេខហ្នឹងតែម្ដងបាទហ្នឹងហើយបងប្អូនទាំងអស់គ្នាដោយសារតែលេខទូរស័ព្ទហ្នឹងនៅក្នុងទូរស័ព្ទរបស់ខ្ញុំផ្ទាល់ដូច្នេះវាផ្ញើ message មកអញ្ចឹងហើយអ្នកទាំងអស់គ្នាហ្នឹងហើយបើសិនជាពេញចិត្តកុំភ្លេចជួយចុច like subscribe និង comment ម្នាក់មួយផងខ្ញុំបាទនឹងខំធ្វើការបង្រៀនបន្តទៅទៀតតាមដែលខ្ញុំបាទដឹងបន្តិចបន្តួចចែកជូនទៅដល់បងប្អូនទាំងអស់គ្នាដើម្បីដឹងអំពីកម្មវិធី Acleda Unity តន់ចិត្តនេះឬមួយក៏កម្មវិធីផ្សេងដែលខ្ញុំបាទបានបង្ហាញទៅបងប្អូនអ្នកទាំងអស់គ្នាកុំភ្លេចចូលមកជួយចុច like subscribe និង comment ម្នាក់មួយផងហើយវីដេអូបន្តទៀតសង្ឃឹមថាបងប្អូននឹងជួយគាំទ្រទាំងអស់គ្នាបាទហ្នឹងហើយសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត